ามตั้งจะเข้าระบบตรงไหนท้องจะกระไรสักมันเหมือนจิตเกินตัวคลายสำเนียงก้าวไปถึงนี้ไปจนทางแบบว่าเที่ยงมาปวดขาดมาใจใจแต่คลายเพราะคือการเคยเจริญหนึ่งการม้วนไปเสียเป็นยังไงแค่ไหนฉันเหมือนอย่างนี้ทำไมเหยียดร่างเจ้าสลักหัวเนื้อเดินไปลำบากเลยลำบากที่ต้องทำมันได้แต่ไทยมันได้คลาดจริงโยต์แต่อ้างก็คลาดจริงโยต์แต่คือไอ้ที่ไม่มีเวทแต่นี่มันจะสลักให้มันอันนั้นจะคลาดប្រសាសន៍របស់លោកជំទាវភឿងសក្កណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈដ៏ក្តុកក្តួលអ៊ុលដើមកធ្វើឲ្យមនុស្សនៅក្នុងសាលរលីងរលងទឹកភ្នែកនេះនៅក្នុងពិធីសម្ពោធសិភៅដែលមានចំណងជើងថាស្ថាប័ននៃសេចក្តីស្លាប់ស21កន្លែងចូលមិនដែលចេញដែលពិធីនេះធ្វើឡើងនៅសារមន្ទីរប្រឡាយពូជសាសទួលស្លែងនៅក្នុងរាជធានីភ្នំពេញកាលពីល្ងាចថ្ងៃទី19ខែតុលាឆ្នាំ2023ម្សិលមិញដោយមានវត្តមានឯកអគ្គរដ្ឋទូតនិងតំណាងទូតសំខាន់ៗមួយចំនួនដូចជាទូតអាល្លឺម៉ង់ជាដើមសូមជម្រាបថាសិភើស្ថាប័ននៃសេចក្តីស្លាប់ស21កន្លែងចូលមិនដែលចេញចែកចេញជា3ផ្នែកគឺផ្នែកនៃការចាប់ខ្លួនការជាប់ឃុំនិងទារុណកម្មហើយខ្លឹមសារនៃសិភើនេះបានរំលេចអំពីទុក្ខវេទនាអារម្មណ៍សោកស្ដាយនិងសោកសង្រេងរបស់ជនរងគ្រោះព្រមទាំងបង្ហាញពីប្រតិបត្តិការដ៏ឃោរឃៅរបស់មេដឹកនាំនិងបុគ្គលិកនៅគុកទួលស្លែងឬស21នារវាងឆ្នាំ1975ដល់ឆ្នាំ1979លោកជំទាវភឿងសក្កណាសង្ឃឹមនឹងជឿជាក់ថាសិភើស្ថាប័ននៃសេចក្តីស្លាប់ស21កន្លែងចូលមិនដែលចេញនេះនឹងក្លាយជាប្រភពឯកសារស្រាវជ្រាវដ៏សំខាន់មួយសម្រាប់សាធារណជនដែលចង់សិក្សាឆ្វេងយល់អំពីប្រវត្តិអតីតស21និងជាឯកសារមគ្គុទ្ទេសក៍បន្ថែមសម្រាប់ការចូលទស្សនាសារមន្ទីរទួលស្លែងពីខ្ញុំខុនសខៀង PNN ភ្នំពេញ